នេះគ្រាន់តែជាការបង្ហាញខ្លះៗចំពោះមាសនិងផ្លាទីនសូមបងប្អូនចាំទស្សនាក្នុងដុតជូនបងប្អូនមើលនេះរវាងមាសនិងផ្លាទីនបងប្អូនមើលដុតជាផ្លាទីនណាដំបូងតើដុតផ្លាទីនទឹក5ពេលដិតទៅពណ៌ដូច្នេះបន្តិចទៀតខ្ញុំនឹងដិតមាសឲ្យបងប្អូនមើលតើវាមានចេញពណ៌អញ្ចឹងឬអត់គេថាមាសសុទ្ធខ្លាចភ្លើងបងប្អូនចាំបន្តិចទៀតនេះខ្ញុំដិតជំនៀនផ្លាទីនឲ្យបងប្អូនមើលហើយយើងដិតផ្លាទីនយើងដាក់ដិតមាសលើពាក្យចាស់ពូណាវាសុំខ្លាំងជាងបងប្អូនផ្លាទីនទឹក5យើងលើកទៅពណ៌វាឡើងខ្លាំងពណ៌ខ្មៅតែយើងលឿងជូរខាត់ទៅវាភ្លឺតែដល់ខ្មៅទៅតែវាត្រូវភ្លឺខ្មៅវាមានឲ្យលើកដុតប៉ុណ្ណាទុកយូរទៅនៅតែពណ៌ហ្នឹងដែរគាត់មានប្រែពណ៌ទេឃើញទេបងប្អូនការខុសគ្នាពីមាសហើយនិងផ្លាទីនតាមផ្លាទីនទាំង5បើយើងដិតទៅខ្មៅមិនយើងលាងវាទៅពាក់ទៅវានៅតែពណ៌អញ្ចឹងធម្មតាប៉ុន្តែបើយើងត្រូវភ្លើងវាខ្មៅបងប្អូនមើលមាសត្រូវភ្លើងយ៉ាងណាក៏នៅតែពណ៌ដែរនេះគាត់ជាចែកម្លែកឲ្យបងប្អូនបានដឹងអ្នកដែលមិនដែរបានយល់អំពីមាសហើយនិងផ្លាទីននេះណាបាទសូមអរគុណបើពេញចិត្តនឹងវីដេអូមួយនេះសូមជួយចុច like ហើយនឹងចុច subscribe ហើយចុចរូបកណ្ដឹងនោះរាល់វីដេអូថ្មីដែលខ្ញុំបានផុសនឹងចូលទៅក្នុងទូរស័ព្ទដៃអស់លោកអ្នក